bây giờ lấy xong tay bên tay miền chơi mà bà đong ấy bán cha tới ngày tại mà đong bà cha quạt khuôn chôn sang say promo bà đông kia chuộng kinh nghiệm bà mùi nét nơi nông bình tục chùa chôn sang say bà mùi nét promo bà đông kia chuộng kinh nghiệm nơi nông bình tục chùa mùi gần lại trời ban bà chia chôn bà chia bò rọt rê ca bạp xa mặt đặc kết quạt khuôn ca bì về liêm mau đọc bà mùi nâng đọc bà mùi tí nơi ngay tì mà phê bà mùi khai ưu sập hía ឆ្នាំ 2018 ស្ថិតនៅភូមិផ្សារកណ្ដាលសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែត សមត្ថកិច្ច បានឲ្យដឹងថាក្រៅពីប្រជាពលរដ្ឋឃើញជនសង្ស័យប្រមូលផ្ដុំគ្នា ក៏សង្ស័យថាជក់គ្រឿងញៀន បានរាយការណ៍ប្រាប់សមត្ថកិច្ច ក្រោយមកលោកវិរៈសេនីយ៍ឯក ថិនសិនដេត អធិការនគរបាលក្រុងប៉ោយប៉ែត បានដឹកនាំកម្លាំងជំនាញ ចុះទៅដល់កន្លែងកើតហេតុ រកឃើញឧបករណ៍ជក់ថ្នាំមួយចំនួនដូចជាដែកកេះចំនួន9ដើមទូរស័ព្ទដៃចំនួន5គ្រឿងដែកឆាបមុខស្រួចចំនួន1ដើមបំពង់ទុយោកែវចំនួន1បន្ទាប់ពីពិនិត្យទឹកនោមបានដឹងថាជនសង្ស័យទាំង6នាក់ពិតជាមានសារធាតុញៀនពិតប្រាកដមែនជនសង្ស័យ1ឈ្មោះលួងលៀបភេទប្រុងអាយុ25ឆ្នាំមុខរបរបើកបរទី2ឈ្មោះបឿនសុភាភេទប្រុសអាយុ18ឆ្នាំមុខរបរជាជាងដែក3ឈ្មោះថេងលៀបភេទប្រុសអាយុ21ឆ្នាំមុខរបរបុគ្គលិករោងចក្រ4ឈ្មោះធាវណ្ណៈភេទប្រុសអាយុ25ឆ្នាំមុខរបររថឡានតាក់ស៊ី5ភួងតឿងភេទប្រុសអាយុ25ឆ្នាំមុខរបរធ្វើការរោងចក្រ6ឈ្មោះរឿនរីភេទប្រុសអាយុ19ឆ្នាំជនសង្ស័យខាងលើរស់នៅក្នុងភូមិកើតហេតុខាងលើនិងម្នាក់រស់នៅក្នុងភូមិបាលីឡៃ2សង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតបច្ចុប្បន្នជនសង្ស័យត្រូវបានកម្លាំងជំនាញយកកសាងសំណុំរឿងបញ្ជូនទៅកាន់ការិយាល័យជំនាញខេត្តចាត់ការបន្តចា៎ចឹងគាត់ម្នាក់ម្នាក់សិតតែមានការងារធ្វើរៀងរៀងខ្លួនបាទតែគាត់សល់វិបេតំណែងទៅគាត់មិនដឹងទៅធ្វើអីអញ្ចឹងមានតែធ្វើសេបគ្រឿងញៀនហើយលោកបានសុបាយតែក៏យើងអ្នកធ្វើការក៏យើងត្រូវដឹងដែរកញ្ញាព្រោះបច្ចុប្បន្នឥឡូវនេះចាយើងផ្សព្វផ្សាយយើងដឹងហើយគ្រឿងញៀនគឺគេថាមានការផ្សព្វផ្សាយគ្រប់ទីកន្លែងសូម្បីតែបទចម្រៀងក៏មានការផ្សព្វផ្សាយពីពាក់ព័ន្ធនឹងគ្រឿងញៀនដែរសួរថាហេតុអីបានពួកគាត់ទៅប្រព្រឹត្តអញ្ចឹងបាទហេតុអីបានគាត់ដើរមិនដើរឲ្យឆ្ងាយពីគ្រឿងញៀនដែរនៅតែពន់ជើងជាមួយគ្រឿងញៀនកាលណាមានបញ្ហាកើតឡើងសួរថាវាយ៉ាងម៉េចចា៎បាទយើងដឹងហើយពាក់ព័ន្ធនឹងគ្រឿងញៀនសូម្បីតែយើងជួបក៏ត្រូវមានបញ្ហាពាក់ព័ន្ធនឹងផ្លូវច្បាប់ដែរចា៎ដោយសារច្បាប់ការកំណត់ហើយការប្រើប្រាស់គ្រឿងញៀនគឺជាអំពើខុសច្បាប់ដែរបាទចា៎អញ្ចឹងហេតុអីបានពួកគាត់មិនគិតពីអនាគតខ្លួនឯងចា៎បាទគាត់បដោយមានការងារធ្វើល្អល្អរៀងរៀងខ្លួនមានការងាររៀងខ្លួនហើយនៅតែប្រព្រឹត្តអំពើហ្នឹងទៀតហើយឥឡូវសួរថាកាលណាដែលសមត្ថកិច្ចគាត់ចាប់យកមកកសាងសំណុំរឿងណាធ្វើឲ្យខាតបង់អ្នកណាចាខាតបង់គ្រួសារបាទគ្រួសារខ្លួនគាត់ជាប់បញ្ហាជាប់ត្រូវមានជាប់ទោសទណ្ឌអីចឹងទៅបាទដើម្បីកែប្រែគាត់ហើយខាតមុខរបររស់ស៊ីខ្លួនឯងហ្នឹងទៀតហើយតើអ្នកមានមុខរបរត្រឹមត្រូវកញ្ញាចាហើយសមត្ថកិច្ចឥឡូវគាត់កំពុងតែរឹតបន្តឹងពាក់ព័ន្ធនឹងគេថាការប្រើប្រាស់និងការចែកចាយគ្រឿងញៀនបាទចា៎ព្រួយទាំងអស់ហ្នឹងគឺអាចបង្កឲ្យគេថាយុវជនក៏ដូចជាវ័យចាស់បាទចា៎ឥឡូវមិនថាតែយុវជនទេកញ្ញាចា៎សូម្បីតែវ័យចាស់ហ្នឹងក៏ព្រើលដែរចា៎បាទក៏ត្រូវប្រើដែរចា៎អញ្ចឹងយើងអត់យល់ពីអវ័យដែលហៅថាពួកគាត់កំពុងប្រព្រឹត្តដឹងថាហ្នឹងវាញៀនហើយនៅតែសាកទៀតបាទគាត់ដឹងហើយជាប់ហើយហ្នឹងបាទគាត់ដឹងហើយញៀនហើយហេតុអីបានគាត់ត្រូវសាកកាលណាគាត់សាកទៅសមត្ថកិច្ចឃើញគឺស្បាច់ជានឹងគាត់ខ្លួនគាត់ដែរចា៎បាទហើយមួយទៀតពាក់ព័ន្ធនឹងអ្នកចាយចាយទន្ទឹមនឹងការចាប់បានចា៎អ្នកជក់អញ្ចឹងក៏ត្រូវតែចាប់បានអ្នកចាយចាយដែរព្រោះកន្លងមកនៅខេត្តកាជេះយើងដូចចាប់បានច្រើនបាទពាក់ព័ន្ធនឹងមេខ្លោងធំធំចា៎បាទគ្រឿងញៀនគឺចាប់បានច្រើនមែនតើខាងខេត្តកាជេះយើងសកស្នួលបាទចា៎សមត្ថកិច្ចគាត់មានទំនួលខុសត្រូវគាត់ចេញធ្វើការហ្មងចា៎អញ្ចឹងយើងសង្ឃឹមថាអាជ្ញាធរដែនដីក៏ដោយអាជ្ញាធរតាមតំបន់នីមួយៗគឺឥឡូវចរាចរពាក់ព័ន្ធនឹងគ្រឿងញៀនសឹងទៅគ្រប់ខេត្តគ្រប់អស់ចា៎អញ្ចឹងត្រូវតែទោះបីមានវិធានការក្តៅមិនក៏ដោយនៅតែលុបអត់លុបមិនបាត់ចា៎បាទ
Tại bảo mùi nâng viết cát ọt bán. Ọt bán sót thay mà đó. Bằng crap càng đặc lắng. Cá chai chai càng đặc lắng. Cá chụp càng tay bà cao là bường. Bà. Hay là mùi tí tiến thì dương nâng miên chbap mùi thì hát á. Chbap. Bị nây phạm bị nây thật lưỡi bọc ổn. Bà. Đã chụp vào đây. Nóng mà nẹ. Bì mơ riêng và tam tí xa thay mà. Ta mà thôi chỉ nhìn than vĩnh. Bà. Quê cùn. Bà. Quê cùn. Hay chân mòm đó là hướng cư nhiên tiết chân vì ai đang nghiên phanh hà căn là thông tiền bà chân không tha bom ôn chỉ có loại bom bà từ ở trên ai cũng nghiện cao thì bọn cư nhiên bà bởi vì nghiện cao ấy tới vì ai chọn chân bậc hơi hay đọc tranh thật vì là o chuyện cũng ở miền phanh hà cana đã dương miền phanh hà bẹp bọn cư nhiên thôi ở công cư xa mình luôn đặt bàn sắp tới hay mua tiết thôi ai nào cũng dương mình ai plus sang bàn chặt đi cũng tới chặt nó cũng tới đây bà